យើងរួមគ្នាសម្អាតបរិស្ថានក្នុងក្រុងសៀមរាបយើងទាំងអស់គ្នា ងាយប់ម៉ែចាញ់អាសងទីនចុយម៉ែចាញ់ណា ចាញ់ច្រើនបង យីមចាញ់មិនចាក់អង់គ្លេសចេញអាសងទីនចាញ់ អូ អូយចុយអស់4 10 20ម៉ឺន ងាប់ហើយអស់ច្រើនអីបង ចូលបងថុយមកគូមិនអីទៀត ងាប់ ចាញ់ដល់អញអាដល់កសយចេញមកសយអា បងបោះចោលស្អីបង តែបោះទៅទុកធ្វើទៀតអាចាញ់យប់មិញចាញ់ដល់កហើយ បោះបោះអីចុះអូនមិនបានបោះចោលពេលដល់ អេខ្ញុំបោះជារឿងរបស់ខ្ញុំទៅបងមិនមានបញ្ហាអីមែនបង អូននេះបងប្រាប់ណាកុំបោះសម្រាមចោលពេលផ្ដាស់នេះក្រុងសៀមរាបយើងគឺមានធុងសម្រាមតាមផ្លូវតាមសួនច្បារតាមគ្រប់ផ្លូវគឺមានទាំងអស់បងអូនបោះចោលចឹងវាខូចបរិស្ថានសំណប់ទ្រព្យបងប្អូន បើខ្ញុំបោះចោលអញ្ចឹងមិនមានអ្នកសម្អាតបងគេមានការងារធ្វើបង អូបងប្អូនអ្នកសម្អាតសម្អាតហើយតែយើងជួយរួមគ្នាផ្ដើមចេញពីបងអូនតែបងអូនសម្អាតស្អាតទៅអ្នកដទៃគេធ្វើតាមបងអូនម្ដងមួយស្អាតធ្វើក្រុងស្អាតពីចំណានប្រទេសយើងស្អាតអនាម័យណាបងអូន ពួកចាញ់ផងមករៀបរាប់ណានអីបងនេះ អាក្មេងៗនេះឯងប្រាប់ថាឲ្យជួយសម្អាតកំបោះចោលផ្ដេសផ្ដាស់ដើម្បីឲ្យក្រុងយើងនេះក្រុងសៀមរាបយើងនេះប្រទេសយើងនេះឲ្យមានភាពអនាម័យស្អាតស្អាតបាតមានបរិស្ថានតាមផ្លូវនេះគឺស្អាតខ្វេខ្វង់ក្តារក្មេងៗនេះអត់រួមគ្នាសម្អាតបរិស្ថានសោះ ពួកចាញ់បាល់ផងមានអាអ្នកម្នាក់នាំណាទៀត ថ្ងៃនេះបងតែវាអញ្ចឹងយើងធ្វើអញ្ចឹងយើងខុសដែរណាបង ខុសមែនអូនណា គេមានអ្នកសម្អាតតែយើងក៏ត្រូវដាក់ធុងស្រាំរបស់គេដែរបង ពូមិនបានរេស្រាននៅតាមនឹងអញ្ចឹងពូ ងាមកប្អូនណានេះអាក្អូនពីរនាក់នេះមិញវាពងឲ្យចាញ់បាល់ឯងប្រាប់វាថាកុំឲ្យបោះបោះវាបោះចោលវាថាអត់ខ្វល់មានអ្នកអនាម័យទៅអាក្មេងៗនេះយ៉ាប់មែនណា ដល់ថ្ងៃអញ្ចឹងមែនទេពូខ្ញុំឃើញមនុស្សធម្មតាចង់ស្អាតបាតតែអត់មានសម្អាតបរិស្ថាននេះសោះអនាម័យឃើញបោះចោលសំណាក់ពីពីកាលតាមនឹង អើអាមើលទៅអាចង់រកតែកន្លែងស្អាតលាបតែម្សៅលាបតលេចង់រកកន្លែងស្អាតអនាម័យតែខ្លួនឯងអត់ចេះអនាម័យរួមគ្នាទេផ្ដើមចេញយុវជនអូនឯងម្នាក់ម្នាក់កម្នាក់100នាក់10000នាក់1000នាក់ទៅធ្វើឲ្យកន្លែងយើងស្អាតបាតក្រុងស្អាតបាតអ បាទ ញ្ចឹងអូនឯងជួយបន្តប្រាប់ប្រភេទថាហូបចុកអីមានកន្លែងធុងសម្រាមអនាម័យក្រុងយើង ពូបាទ គឺមានច្រើនណាស់មានតាមផ្លូវតាមតំបន់ធុងអនាម័យហូបអីដាក់ផ្លុកទៅហូបអីដាក់ផ្លុកទៅអញ្ចឹងឲ្យជួយប្រាប់គ្នាណាបងណា បាទបាទ មានប៉ុណ្្នឹងទៅអូនអូខេប៉ុណ្្នឹងមកតោះណែធុងសម្រាមមានយើងគឺផ្សព្វផ្សាយគ្នាមកធុងហូបចុកអីបរិស្ថានយើងស្អាតហូបចុកនេះហើយយើងដាក់ធុងសម្រាមគ្នាមកនេះផ្លុកចឹងមកគេស្អាតអត់បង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 នេះបងកុំចោលចឹងណាបង អូសុំទោសផងបងខ្ញុំអត់ដឹងបង ធុង ខ្ញុំ សម្រាមក្រុងសៀមរាបគឺស្អាតណាស់មានគ្រប់កន្លែងទាំងអស់គឺមានធុងនេះធុងសម្រាមតាមផ្លូវតាមដងវិថីគឺមានគ្រប់ទាំងអស់បងហូបចុកហូបទឹកអីថងអីកុំបោះចោលណាបង បាទ ហើយដាក់ក្នុងនេះមកនេះបងអត់មានពិបាកទេអត់មានពិ បា បាកទេ ទបាទបងសុំទោសផងបង បាទបាទបាទហើយជួយផ្សព្វផ្សាយទាំងអស់គ្នាផងណាបងណា បាទបាទបងលើកក្រោយខ្ញុំហ៊ានជួយអញ្ចឹងណាបង បាទបាទបាទ ខ្ញុំនឹងជួយសម្អាតបរិស្ថានទីក្រុងយើងឲ្យស្កាន់តែស្អាតដូចថ្ងៃនេះខ្ញុំធ្វើខុសអញ្ចឹងខ្ញុំសុំទោសបង បាទបាទអី លើក បង ក្រោយខ្ញុំរៀនរៀនហ៊ានជួយអញ្ចឹងទៀតហើយ ហើយជួយផ្សព្វផ្សាយប្រាប់គ្នាថាហូបចុកអីកុំបោះដបបោះសម្រាមឲ្យតាមផ្លូវ បាទ ព្រោះក្រុងសៀមរាបយើងនេះមានរៀបចំធុងសម្រាមតាមផ្លូវតាមដងវិថីគឺគ្រប់កន្លែងទាំងតំបន់ទាំងអស់ បាទបង យើងរួមគ្នាស្អាតទៅធ្វើឲ្យទីក្រុងយើងស្អាតដូចជាឋានសួគ៌ក្រមេឃដែរបង បាទបាទបង បាទ សុំទោសផងបង បាទបាទ ខ្ញុំនឹងផ្សព្វផ្សាយប្រាប់បងប្អូនទាំងអស់គ្នាថាជួយសម្អាតទីក្រុងយើងឲ្យកាន់តែស្អាតដូចបងណែនាំខ្ញុំមិញហ្នឹងបង បាទ បាទបាទសុំទោសបងអរគុណបង យើងរួមគ្នាសម្អាតបរិស្ថានក្នុងក្រុងសៀមរាបយើងទាំងអស់គ្នា